ជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះជួបខ្ញុំសាជាថ្មីម្ដងទៀតហើយថ្ងៃនេះខ្ញុំលើកយករុក្ខជាតិថ្មីមួយទៀតហើយរុក្ខជាតិនេះមានឈ្មោះថាសូក្រំបាទលក្ខណៈរបស់ដើមសក្រំជាដើមឈើដែលមានកម្ពស់ពី20ទៅ25ម៉ែត្រឈើមានតម្លៃសម្រាប់ធ្វើជាសសរផ្ទះគ្រឿងសង្ហារឹមតិចតួចទូកកាណូតនិងរទេះគោក្របីបាទឃើញថាដើមសក្រំនេះផងដែរខ្ញុំដកស្រង់ចេញពីសៀវភៅឱសថរុក្ខជាតិកម្ពុជាដែលជាមជ្ឈមណ្ឌលជាតិស្រាវជ្រាវវេជ្ជសាស្ត្របុរាណហើយក៏គាំទ្រដោយក្រសួងសុខាភិបាលពិតផងដែរបើពុកម៉ែបងប្អូនពេញចិត្តវីដេអូរបស់ខ្ញុំសូមជួយចុច like ឬចុច Subscribe នៅ Channel YouTube របស់ខ្ញុំម្នាក់មួយផងឬចុច follow page របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីមុនគេផងដែរឥឡូវកុំឲ្យរងចាំយូរចូលមកដល់ផ្នែកប្រើប្រាស់ជាឱសថតែម្ដងបាទផ្នែកប្រើប្រាស់គឺយើងយកសម្បកដើមនិងផ្លែបាទឃើញថាយកសម្បកដើមនិងផ្លែពុកម៉ែបងប្អូនឥឡូវចូលមកដល់ការព្យាបាលសម្បកដើមនិងផ្លែគេនិយមប្រើជាថ្នាំព្យាបាលក្អកធ្លាក់ឈាមសម្បកដើមដាំទឹកហូបព្យាបាលរាគប្រមេះទឹកបាយនិងដំបៅប្រេងបានមកពីគ្រាប់គេយកទៅព្យាបាលឫសដងបាតនិងឈឺតាមសន្លាក់ឆ្អឹងបាទឃើញថាដើមសក្រំនេះល្អចំពោះសុខភាពពិតមែនពុកម៉ែបងប្អូនឃើញថាអាចព្យាបាលនៅជំងឺក្អកធ្លាក់ឈាមបានផងដែរពុកម៉ែបងប្អូនហើយជំងឺក្អកធ្លាក់ឈាមនេះគឺយើងប្រើសម្បកនិងដើមនិងផ្លែតែម្ដងគឺយកទៅដាំផឹកតែម្ដងពុកម៉ែបងប្អូនបាទរុក្ខជាតិដើមសក្រំនេះគឺមានតែប៉ុណ្ណេះបើមានកំហុសខុសឆ្គងដោយប្រការណាមួយសូមខន្តីអភ័យទោសដល់រូបខ្ញុំបាទផងព្រោះខ្ញុំបាទមិនសូវជាអ្នកពូកែនិយាយប្រមាណទេហេតុតែចង់ចែករំលែកជូនពុកម៉ែបងប្អូននិងពុកម៉ែបងប្អូនយកទៅទស្សនានិងអនុវត្តជាសះស្បើយទាំងអស់គ្នាបាទសូមអរគុណ